្រិយាស្នេហជនជាទីគោរពយងងាកមកចាប់អារម្មណ៍ជាមួយនឹងចំណុចវិជ្ជមានថ្មីមួយទៀតរវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងដោយកូរ៉េទាំងពីរនឹងបើកការិយាល័យទំនាក់ទំនងអន្តរកូរ៉េឡើងវិញនៅសប្តាហ៍ក្រោយក្រសួងបង្រួបបង្រួមជាតិកូរ៉េខាងត្បូងនៅថ្ងៃទី11ខែកញ្ញាឆ្នាំ2018បានឲ្យដឹងថាកំពុងត្រៀមរៀបចំបើកការិយាល័យទំនាក់ទំនងឡើងវិញជាមួយកូរ៉េខាងជើងនៅក្នុងសប្តាហ៍នេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរនៅរសៀលថ្ងៃអង្គារទី11ខែកញ្ញាឆ្នាំ2018មន្ត្រីម្នាក់មកពីក្រសួងខាងលើដដែលបានប្រាប់អ្នកសារព័ត៌មានក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះទៀតថាកូរ៉េខាងត្បូងកំពុងរៀបចំបើកការិយាល័យទំនាក់ទំនងអន្តរកូរ៉េឡើងវិញនៅឯទីក្រុងកែសុងនៃតំបន់ព្រំដែនកូរ៉េខាងជើងនៅថ្ងៃទី14ខែកញ្ញាខាងមុខនេះម្យ៉ាងវិញទៀតការបើកការិយាល័យនេះទៀតសោតធ្វើឡើងនៅមុនពេលប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីននិងមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនត្រូវចូលរួមក្នុងកិច្ចប្រជុំក្នុងទីក្រុងព្យុងយ៉ាងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី18ដល់ថ្ងៃទី20ខែកញ្ញាគូបញ្ជាក់ថាពិធីបើកការិយាល័យទំនាក់ទំនងអន្តរកូរ៉េត្រូវបានគេរំពឹងថានឹងមានមន្ត្រីកូរ៉េខាងត្បូង100នាក់និងកូរ៉េខាងជើង50នាក់ចូលរួម